បាទសួស្តីបងប្អូនបាទយើងថ្ងៃនេះយើងមកទទួលបានកាមេរ៉ាថ្មីដែលខ្ញុំបានធ្វើការជាវពីប្រទេសចិនបាទគឺ Insta360 Go 3ដែលជាកាមេរ៉ាមួយដែលខ្ញុំស្រឡាញ់យូរមកហើយដោយសារវាមាន function ច្រើនក្នុង function របស់វាគឺមានន័យថាយើងអាចប្រើប្រាស់វាសម្រាប់យើងថតរូបក៏បានយើងថតជាវីដេអូក៏បានតែ function វាចាំបាច់នោះគឺយើងថតវាជាវីដេអូចំណែកយើងអាចថតយកជាដំណើរកំសាន្តយើងផ្សេងយើងអាចទៅដើរលេងឬក៏ទៅណាអញ្ចឹងវាមានភាពងាយស្រួលហើយណាមួយសម្រាប់អ្នកដែលគាត់អៀនកាមេរ៉ាច្រើនមានដូចជាខ្ញុំអញ្ចឹងខ្ញុំអត់សូវជាមានន័យថាមានភាពក្លាហានក្នុងការថតរូបឬក៏ថតវីដេអូនៅមុខគេដាក់កាមេរ៉ានៅមុខគេទេអញ្ចឹងខ្ញុំចាប់ផ្ដើមជាមួយនឹងកាមេរ៉ាទូចមួយនេះដោយសារវាមានភាពងាយស្រួលដោយខ្ញុំចាប់ផ្ដើមបង្ហាញបងប្អូននៅបន្តិចអញ្ចឹងនិយាយពីមុខងារដ៏ល្អរបស់វាមួយមានន័យថានៅពេលដែលយើងអាចដាក់ក្នុងវាជាមួយនឹង port វាបែបនេះយើងអាចចុចបើក start camera នៅពេលដែលយើងចុចបើក start camera បែបនេះបាទវានឹងលោតបង្ហាញហើយយើងអាចប្រើ screen វា flip ឡើងលើបាទ screen វា flip ឡើងលើខាងនេះយើងអាចថតបាទជាវីដេអូឬជា vlog បានបាទសម្រាប់យើងដាក់ជាមួយនឹង port ហើយក្នុងករណីដែលយើងចង់ដាក់វាជាមួយនឹងផ្សេងយើងដាក់ tripod អីយើងមាន accessory បាទអញ្ចឹងខ្ញុំនឹងដាក់វីដេអូ accessory នៅក្នុងហ្នឹងខាងវាមាន accessory អ្វីខ្លះដែលខាងក្រុមហ៊ុនគាត់ផ្ដល់ឲ្យអញ្ចឹង accessory ដែលយើងទទួលបានគឺមានទី1ខ្សែពាក់នៅខាងកដែលយើងសម្រាប់ពាក់ដាក់ទៅលើក្នុងអាវរបស់យើងនឹងបញ្ជាប់កាមេរ៉ាអាចនឹងបញ្ឈរអាចនឹងបដិទី2ជាមួយនឹងclip នេះបាទសម្រាប់យើងដាក់ជាមួយនឹងមួកយើងពាក់លើមួករបស់យើងបានទី3គឺតកតងជាមួយនឹង mount នេះសម្រាប់យើងដាក់ជាប់ជាមួយនឹងកាមេរ៉ាទាំងអាតូចទាំងអាធំដែលយើងមកពាក់បានជាមួយនឹង clip នេះយើងអាចដាក់ភ្ជាប់ជាមួយនឹងកញ្ចក់ឬក៏កន្លែងណាដែលអាចដាក់ស្អិតបានហើយក្នុងកាមេរ៉ានេះវាចេញមកប្រហែលជា2ឆ្នាំហើយប៉ុន្តែដោយសារខ្ញុំទៅកំងបានហើយខ្ញុំកំងអា 3S ទេប៉ុន្តែសារតែមានការផន់ច្រឡំការ order យើងគេដាក់អាស្រីឲ្យក៏យើងយកអាស្រីមកប្រើប្រាស់ដែរគាត់ថាមានភាពខុសគ្នាជាមួយនឹង quality របស់វាអា 3S អាចដល់ 4K អាស្រីនេះបានត្រឹមតែ 2.7K ទេតែអត្ថប្រយោជន៍វាមានរៀងខ្លួនអាស្រីនេះខ្ញុំឃើញថាខ្ញុំក៏មានការពេញចិត្តដែរជាមួយមុខងារជាមួយ horizontal lock បាទជាមួយមុខងារវាគឺមានន័យថាវាអាចបញ្ឈរអាចផ្ដេកបានមានន័យថាអាចបញ្ឈរអាចផ្ដេកបានដែលយើងដាក់មិនក៏បានហើយមុខងារដែលខ្ញុំស្រឡាញ់ខ្លាំងបំផុតរបស់វានោះគឺមុខងារដែលមានន័យថាយើងអាចដកកាមេរ៉ានេះចេញអាកូនតូចនេះចេញបាទគឺកាមេរ៉ាកូនតូចនេះចេញមកចេះមកបាទហើយយើងអាចប្រើ screen នេះមានន័យថាដុំវានេះសម្រាប់យើងមើល review ថាសកម្មភាពយើងដាក់ទៅខាងណាអញ្ចឹងណាបាទយើងអាចប្រើ screen វាសម្រាប់ review បានហើយមួយទៀតនោះគឺយើងអាចប្រើខ្សែករបស់វាអញ្ចឹងខ្សែករបស់វាហ្នឹងក៏មានភាពងាយស្រួលដែរយើងសម្រាប់យើងទៅណាទៅណីយើងចង់ធ្វើជាវីដេអូជារបស់អនុស្សាវរីយ៍អីចឹងណាបាទយើងអាចពាក់មកខ្សែករបស់វាគឺបែបនេះយើងអាចដាក់ក្នុងអាវមកហើយយើងដាក់កាមេរ៉ានៅបែបនេះបាទអញ្ចឹងគឺអត់ដឹងគឺគេមើលអត់ដឹងទេថាយើងកំពុងតែប្រើកាមេរ៉ាថតរូបឬក៏ធ្វើ vlog អីផ្សេងហើយវាមានភាពងាយស្រួលសម្រាប់អ្នកមានការអៀនខ្មាស់ច្រើនហើយដូចទាំងរូបខ្ញុំបាទផងខ្ញុំមិនសូវចេះមានភាពមានន័យថាភាពក្លាហានច្រើនទេនៅក្នុងការធ្វើ vlog នេះហើយវាជាវីដេអូដំបូងដែរដែលខ្ញុំបង្ហាញពីមុខមាត់របស់ខ្ញុំហើយក៏ដូចជាពេញលក្ខណៈខ្ញុំក៏ធ្លាប់បានធ្វើវីដេអូនៅក្នុង channel មួយចំនួនដែរប៉ុន្តែអត់ដែលហ៊ានបង្ហាញមកទេហើយក៏ដូចជាអត់បានជោគជ័យទេបាទខ្ញុំដាក់ឈ្មោះនៅក្នុង channel មួយនេះគឺជំនះចិត្តខ្ញុំចង់ធ្វើវីដេអូក្នុង YouTube នេះឲ្យបានចេញពីចិត្តហើយក៏ដូចជាជំនះទឹកចិត្តខ្លួនឯងថាត្រូវធ្វើបានសម្រាប់គោលបំណងមួយនេះហើយមិនដឹងថាយើងធ្វើបានប៉ុណ្ណាទេទៅតាមភាពជាក់ស្ដែងរបស់ខ្ញុំហើយនឹងការទំនេរពីការងាររបស់ខ្ញុំហើយមួយទៀតតកតងជាមួយនឹងវីដេអូនេះដែរគឺខ្ញុំនឹងភ្ជាប់ជាមួយនឹងវីដេអូការធ្វើសាកល្បងក្នុងការជិះម៉ូតូពេលល្ងាចនេះខ្ញុំនឹងយកកាមេរ៉ានេះដាក់ជាប់នៅបែបនេះហើយសាកធ្វើជិះម៉ូតូដើម្បីមើលពី quality របស់វាតើវាមាន quality ប៉ុណ្ណាអាចយើងយកមកប្រើការបានដែរអត់បាទហើយអញ្ចឹងយើងនឹងជួបគ្នានៅក្នុងវីដេអូ
ដែលយើងជិះម៉ូតូទាំងអស់គ្នាបាទអញ្ចឹងជិះមកដល់កន្លែងដីកូនចង្ការខ្ញុំហ្នឹងយកទឹកមកឲ្យប៉ារបស់ខ្ញុំគាត់ពិសាអញ្ចឹងកន្លែងហ្នឹងខ្ញុំដាក់ទៅលេងទេបាទចង្ការនិយាយលេងជាមួយអ្នកផ្ទះអញ្ចឹងណាបាទអញ្ចឹងយើងមកមើលចំការរបស់គាត់ឃើញថាគាត់ធ្វើបានច្រើនគាត់ធ្វើបានស្អាតឥឡូវហើយនឹងគាត់បំរុងនឹងធ្វើជាកន្លែងសម្រាប់គាត់ពេលចូលនិវត្តន៍ទៅគាត់អាចមកកន្លែងនេះសម្រាប់អង្គុយកំសាន្តមើលដំណាំបន្លែផ្ការបស់គាត់បាទហើយជាកន្លែងសម្រាប់គាត់ពេលគាត់ចូលនិវត្តន៍ទៅអញ្ចឹងគាត់អាចមកកំសាន្តកន្លែងគាត់បានគាត់ធ្វើកញ្ចុះធ្វើកន្លែងអីសម្រាប់អង្គុយលេងក៏ស្អាតដែរហើយបងប្អូនក៏អាចមើលទស្សនវិជ្ជាជុំវិញនឹងដែរបាទហើយនឹងក៏ជាកន្លែងដែលខ្ញុំនឹងអាសាមកដែរព្រោះខ្ញុំចូលចិត្តបរិយាកាសបែបអញ្ចឹងវាល្អបាទមានការបរិយាកាសដែលមួយដែលល្អសម្រាប់យើងដកដង្ហើមទៅស្រួល release stress សម្រាប់បន្ទាប់ពីយើងពេញការងារប្រចាំថ្ងៃរួចថ្ងៃនេះក៏យើងបានមកមើលបន្លែផ្កាគាត់ច្រើនបាទច្រើនគួរសមហើយនឹងក៏មានបងប្រុសហើយដូចជាក្មួយពីរនាក់ខ្ញុំបាទមកមើលដូចដើមនេះដែរគាត់ថាដូចមិនដឹងជាដើមស្អីទេបាទស្តៀងជាមួយនឹងផ្លែ cherry បន្តិចស្តៀងជាមួយនឹងផ្លែបន្តិចអញ្ចឹងណាបាទខ្ញុំមិនតន់ជាដឹងច្បាស់ទេគាត់ឃើញថាគាត់មានការដាំច្រើនប្រភេទផ្លែឈើហូបផ្លែមកមុខមកដើមពីដើមសម្រាប់គាត់គាត់ញ៉ាំកំសាន្តជាមួយគ្រួសារអញ្ចឹងទេបាទបងប្អូនហើយมันមានអីច្រើនទេយើងគាត់មកកើតបរិយាកាសសប្បាយរីករាយខ្លះជាមួយក្រុមគ្រួសារហើយនឹងជាមួយក្មេងៗដែលបានមកលេងថ្ងៃនេះបាទហើយហ្នឹងវីដេអូរបស់យើងគឺមានតែប៉ុណ្្នឹងទេហើយបងប្អូនអាចចាប់ផ្ដើមទស្សនាអំពីទស្សនីយភាពផ្សេងៗដែលខ្ញុំបានផ្ដិតតិចតួចបន្ទាប់ពីហ្នឹងបានហើយក៏មានជាចង់បង្ហាញនៅ quality វីដេអូកាមេរ៉ា Insta360 Go Series បាទដែលខ្ញុំបានទិញមកក៏ជាកាមេរ៉ាដែលខ្ញុំនឹងចាប់ផ្ដើមធ្វើជាវីដេអូលេងកម្សាន្តនៅក្នុង YouTube នេះដែរក៏ដូចជាក្នុង Facebook បើសិនជាខ្ញុំនឹងបង្ហាញមិនតែប្រហែលជាខ្ញុំនឹងបង្ហោះនៅលើ YouTube ច្រើនជាងហើយបន្ទាប់ពីនឹងមកយើងមើលទៅទេសភាពថ្ងៃជិតលិចហើយយើងក៏ដល់ម៉ោងត្រូវទៅផ្ទះវិញដែរអញ្ចឹងគឺវីដេអូប៉ុណ្ណឹងខ្ញុំសូមបញ្ចប់ហើយបងប្អូនអាចទស្សនាទស្សនវិជ្ជាវីដេអូដែលខ្ញុំដាក់បង្ហាញបន្តទៀតបាទសូមអរគុណហើយនឹង